តេស្តគីជនជីទីក្រុមយងាកមួយចាប់អារម្មណ៍ជាមួយនឹងបដាមានអន្តរជាតិថ្មីមួយនៅឯสหរដ្ឋអាមេរិកដែលប្រធានាធិបតីអាមេរិកលោក Joe Biden នៅថ្ងៃចន្ទសប្តាហ៍នេះបានចោទហៅលេខាលើប័ត្របញ្ជាប្រតិបត្តិមួយដើម្បីជំរុញគោលនយោបាយពេញផលិតផលអាមេរិកឬ by American នេះបតាមការដកស្រង់ការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃអង្គារទី26ខែមករាឆ្នាំ2021 ប្រធានាធិបតីអាមេរិកលោកโจបៃដិននៅថ្ងៃច័ន្ទសប្តាហ៍នេះមកនៅក្នុងទីក្រុងវ៉ាស៊ីនតោនបានចុះហត្ថលេខាលើប័ណ្ណបញ្ជាប្រតិបត្តិមួយដែលមានគោលដៅជំរុញការផលិតនៅក្នុងស្រុកតាមរយៈគោលនយោបាយទិញផលិតផលអាមេរិកឬក៏ Buy American នេះបញ្ជាក់តាមការចិញ្ចផ្សាយរបស់ព័ត៌មាន CNA នៅថ្ងៃអង្គារទី26ខែមករាឆ្នាំ2021ប័ណ្ណបញ្ជាប្រតិបត្តិខាងលើដែលថ្នាក់ក្រោមគោលនយោបាយ Buy American របស់លោកโจបៃដិននឹងផ្តល់អត្ថប្រយោជន៍ឲ្យបੰដាក្រុមហ៊ុនឬក៏ផលិត hall អាមេរិកទទួលបានកិច្ចសន្យាពីរដ្ឋបាលសហព័ន្ធកូននយោបាយនេះក៏នឹងជំរុញផងដែរនៅក្នុងការបង្កើតការងារព្រមទាំងបង្កើនការវិនិយោគដែលនេះគឺជាផ្នែកមួយនៃការសន្យារបស់លោក Biden នៅក្នុងការជំរុញកំណើនសេដ្ឋកិច្ចដែលកំពុងតែរងគ្រោះដោយសារតែ COVID-19 គូបញ្ជាក់ផងដែរថារដ្ឋាភិបាលអាមេរិកបានចំណាយប្រាក់ ចំនួន600ពាន់លានដុល្លារសហរដ្ឋអាមេរិកជារៀងរាល់ឆ្នាំលើកិច្ចសន្យានានាជាមួយនឹងក្រុមហ៊ុនអាមេរិកដើម្បីទីភ្នាក់ងារឬក៏ក្រសួងរបស់ខ្លួនទិញផលិតផលពីក្រុមហ៊ុនអាមេរិកនិងបង្កើតការងារផលិតនៅក្នុងស្រុកឬក៏ model in america ក៏ប៉ុន្តែក្រុមហ៊ុនអាមេរិកធំៗភិជ្ជរានបាយជាមានរោងចក្រខ្លួនឯងទៅតាមបណ្ដាប្រទេសនតីចរើនជាងនៅក្នុងស្រុកទៅវិញ